ស្ថានភាពនៅមជ្ឈិមបូព៌ាកាន់តែឡើងកម្ដៅដល់ចំណុចកំពូល ប្រធានាធិបតីបារាំងលោកអ៊ីម៉ានូអែលម៉ាក្រុនបានសម្រេចចិត្តដកនាវាផ្ទុកយន្តហោះដើរដោយថាមពលនុយក្លេអ៊ែរដ៏ល្បីល្បាញ Charles de Gaulle ចេញពីសមុទ្របាល់ទិកបញ្ជូនទៅកាន់សមុទ្រមេឌីទែរ៉ាណេវិញ ដើម្បីការពារសម្ព័ន្ធមិត្តនិងផលប្រយោជន៍របស់ខ្លួន ការចល័តទ័ពដ៏ធំរួមមានទាំងនាវាចម្បាំងការពារនិងយន្តហោះប្រយុទ្ធ Rafale ជាច្រើនគ្រឿងទៀតផងដែរយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AP កាលពីថ្ងៃទី3ខែមិនិនាឆ្នាំ2026ការសម្រេចចិត្តនេះកើតឡើងភ្លាមៗបន្ទាប់ពីមានការវាយប្រហារលើមូលដ្ឋានទ័ពអង់គ្លេសនៅប្រទេសស៊ីបដែលជាដៃគូដ៏សំខាន់របស់សហភាពអឺរ៉ុបលោកម៉ាក្រុន បានបញ្ជាក់យ៉ាងច្បាស់ថាកងទ័ពបារាំងបានចាប់ផ្ដើមបាញ់ស្ទាក់ដ្រូនសត្រូវរួចរាល់ហើយ ដើម្បីការពារដែនអាកាសសម្ព័ន្ធមិត្តក្រោមរូបភាពការពារខ្លួនស្របច្បាប់បើទោះបីជាបារាំងកំពុងបង្ហាញសាច់ដុំយោធាក៏ដោយក៏លោកម៉ាក្រុន បានរិះគន់ចំចំទៅលើសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលចំពោះការវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ដែលលោកចាត់ទុកថាធ្វើឡើងក្រៅក្របខ័ណ្ឌច្បាប់អន្តរជាតិលោកបានប្រមានថាបើអ៊ីស្រាអែលលើកទ័ពជើងគោកចូលទៅក្នុងប្រទេសលីបង់វានឹងក្លាយជាកំហុសយុទ្ធសាស្ត្រដ៏ធំមួយទន្ទឹមនឹងនោះលោកក៏បានទាមទារឲ្យក្រុមប្រយុទ្ធ Hezbollah បញ្ឈប់ការវាយប្រហារទាំងអស់ជាបន្ទាន់ផងដែរងាកមកមើលបញ្ហានៅអ៊ីរ៉ង់វិញលោកម៉ាក្រុនបានសង្កត់ធ្ងន់ថាអ៊ីរ៉ង់ត្រូវតែទទួលខុសត្រូវចំពោះវិបត្តិសង្គ្រាមនេះតាមរយៈការផ្ដល់ជំនួយដល់ក្រុមភេរវករនិងការអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរដ៏គ្រោះថ្នាក់ពាក់ព័ន្ធទៅនឹងការស្លាប់របស់លោកអាយ៉ាតូឡាអាលីខាម៉ានីនិងមន្ត្រីជាន់ខ្ពស់អ៊ីរ៉ង់ផ្សេងទៀតលោកម៉ាក្រុនបានពោលពាក្យយ៉ាងធ្ងន់ធ្ងរថា ប្រវត្តិសាស្ត្រមិនដែលបង្ហូរទឹកភ្នែកឲ្យឃាតករដែលសម្លាប់ប្រជាជនខ្លួនឯងនោះទេលោកបានបង្ហាញក្តីសង្ឃឹមថាប្រជាជនអ៊ីរ៉ង់នឹងអាចកំណត់វាសនាប្រទេសជាតិដោយសេរីនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះសម្រាប់ពេលនេះកងទ័ពបារាំងនឹងនៅតែបន្តឈរជើងដរាបណាមានការចាំបាច់ដើម្បីរក្សាសន្តិសុខនៅក្នុងតំបន់និងការការពារបដិញ្ញាចិត្តជាយុទ្ធសាស្ត្ររបស់ខ្លួន។